តិចច្រឡំឃើញ UV Plus USA បងប្អូនគិតថាជាផលិតផលរបស់សារ៉ាអាមេរិកហើយជាផលិតផលល្អណាតាមពិតទៅបាទអ្វីដែលបងប្អូនឃើញនេះគឺគេអាចធ្វើបានបងប្អូនចង់ដាក់ Cambodia ក៏បានបងប្អូនចង់ដាក់ Germany ក៏បានដែរតែសំខាន់តើគុណភាពល្អអត់ហើយប្រភពមកពី USA ពិតប្រាកដអត់ឥឡូវខ្ញុំគ្រាន់តែបង្ហាញអំពីតើវាមានសមត្ថភាពប៉ុណ្ណាអញ្ចឹងឥឡូវមុនពេលខ្ញុំដាក់គឺ VLT គឺ100 ILT 100 UVT 100អានេះ0បាទអញ្ចឹងឥឡូវយើងនឹងដាក់អូខេអញ្ចឹង VLT នេះគឺជាកម្រិតពលឺបាទ45%ហើយ ILT ហ្នឹងកម្ដៅដែលឆ្លងកាត់ចូលបានគឺ89%ឯណោះបាទគឺកម្ដៅចូលមកបាន89នេះគឺក្ដៅហើយបងប្អូន UVT បាទ1%ទេការពារ UV ហ្នឹងគឺល្អអត់អីទេតែ teaser នេះតែ24%ទេការទប់កម្ដៅសរុបគឺក្ដៅហើយបងប្អូនប៉ុណ្ណឹងអញ្ចឹងឥឡូវយើងមកមើល film របស់យើងវិញនេះគឺជាបាទកម្រិត Nano Ceramic Technology បាទគឺជា technology មួយដែលកំពុងពេញនិយមហើយគឺជា level 1នេះដែលយើងធ្វើ OEM មកពីប្រទេសចិនមកយើងតេស្តតិចបើយើងដាក់របស់យើងចូលវិញម្ដងអញ្ចឹងបងប្អូនឃើញហ្នឹងនេះ VLT 15%បាទកម្ៅបន្តិចដាក់នៅខាងក្រោយដោយសារភ្ញៀវគាត់ចង់បានរៀងកម្ៅបន្តិចអញ្ចឹង ILT បាទកម្ដៅដែលឆ្លងកាត់ចូលបានតែ 4% ទេអញ្ចឹងមានន័យថាទុកកម្ដៅ IL ហ្នឹងបានខ្ពស់ល្អហើយ UVT វិញ 0% មានទុកកម្មស្មី UV បានល្អហើយ teaser វិញបានរហូតដល់ 68% បាទគឺខ្ពស់ហើយបងប្អូនទប់បានល្អអញ្ចឹងអាចកំណត់ចំណាំថាអាចប្រើប្រាស់បានល្អនៅក្នុងប្រទេសក្តៅដូចយើងបាទអញ្ចឹងហើយតម្លៃវិញក៏អត់ថ្លៃដែរដោយសារតែយើងធ្វើនៅរោងចក្រប្រទេសចិនបាទអញ្ចឹងគឺតម្លៃត្រឹម side on នេះគឺតែ110ទេហើយឥឡូវយើងកំពុងតែធ្វើការបក film ចាស់ចេញហើយយើងបិទប្រភេទ Nano Ceramic នេះចូលបាទហើយធានារហូតដល់5ឆ្នាំអញ្ចឹងបងប្អូនចង់បាន film ល្អឬក៏តម្លៃល្អនៅ American Seal មានតាម level មកសម្រាប់បងប្អូនជ្រើសរើសអរគុណ